ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាភ្ញៀវទេសចរនៅលើកប៉ាល់ចម្រុះជាតិសាបានអញ្ជើញពិសាអាហារថ្ងៃត្រង់ជាមួយថ្នាក់ដឹកនាំខេត្តព្រះសីហនុជាច្រើនរូបដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវនេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំហើយជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎ក្រុមប្រសិទ្ធិហេនុយោងទៅតាមប្រសាសន៍របស់លោកអភិបាលខេត្តប្រសិទ្ធិហេនុលោកគួយចម្រើនបានលើកឡើងថាការសុំចុះចតរបស់កប៉ាល់ WA Wiswat Dev របស់អាមេរិកនៅកំពង់ចាស្វាយ៉ែតក្រុងប្រសិទ្ធិហេនុនៅព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2020នេះនាវាទេសចរលំដាប់អន្តរជាតិមួយគ្រឿងរបស់សហរដ្ឋអាមេរិកឈ្មោះថា WAMr. Deb កំពុងចារំកិលខ្លួនចូលមកចតនៅកំពង់ផែក្រុងព្រះសីហនុដែលអាចនឹងចូលចតដល់ចំណតផែនៅប្រហែលជាម៉ោង10ព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2020នេះក្រុមការអនុញ្ញាតពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាក្រៃពីប្រទេសនឹងកោះសរុបចំនួន6បដិសេធមិនអោយនាវាដល់ធំមួយនេះចោះចូលចតជួនរាជនីចារិទ្ធរដ្ឋាភិបាលកម្ពុជាថាមនុស្សទាំងអស់នៅលើនាវានេះមិនមានអ្នកណាម្នាក់ផ្ទុកមេរោគកូរ៉ូណាឬ COVID-19 នោះទេសូមបញ្ជាក់ផងដែរថាអ្នកទេសចរបរទេសធ្វើដំណើរតាមនាវារបស់អាមេរិកសរុបទាំងអស់2,200នាក់ក្រោយពីបានធ្វើដំណើរកំសាន្តមាន5ប្រទេសបានបដិសេធមិនឲ្យចូលចតគឺមានតែប្រទេសកម្ពុជាប៉ុណ្ណោះដែលបានឲ្យចូលចតនៅក្នុងព្រឹកនេះយ៉ាងណាមិញនៅមុននេះបន្តិចជួងតាម Facebook របស់អាយដាមគួយចម្រើនបានបង្ហោះសាររួមទាំងរូបភាពថាដោយបុព្វហេតុមនុស្សធម៌ខ្មែរបារាំងអាមេរិកអូស្ត្រាលីហូឡង់អាស៊ីអឺរ៉ុបចាបាយកញ្ចប់ជាមួយគ្នាចានេះគឺជាសាររបស់អាយដាមគួយចម្រើនបានហូបអាហារថ្ងៃត្រង់ជាមួយនឹងភ្ញៀវជាតិនិងអន្តរជាតិដែលនៅក្នុងកប៉ាល់មានចំនួនដល់ទៅ2200នាក់ពេលនេះចុះចតនៅផែសមុទ្រនៃក្រុងរសៃអនុក្រោយការអនុញ្ញាតពីសម្ដេចចាពីប្រមុខថ្នាក់ដឹកនាំនៃរដ្ឋាភិបាលមកពេលនេះស្អីដំគួរចម្រើនបានធ្វើការទទួលក៏ដូចជាសុំពិនិត្យនៅសុខភាពភ្ញៀវទេសចរទាំងអស់នោះក្រែងលោមានផ្ទុកជំងឺដែលគេហៅថាឆ្លងផ្លប់ដង្ហើមឥឡូវនេះគឺវីរុសកូរ៉ូណាដោយសារតែការជួបជុំនេះអាយដាមគួយចម្រើនដែលជាថ្នាក់ដឹកនាំនៅខេត្តប្រសិទ្ធិនុបានពិសារអាហារថ្ងៃត្រង់ជាមួយនឹងភ្ញៀវទាំងអស់នេះជុំគ្នាតែម្ដងចាដូច្នេះតបព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា